ប៉ុន្តែដល់ទៅពេលលោកលោកចន្ទហានឹងគាត់ចាប់បានទាំងអស់គាត់ប្រឡែង14នាក់ហើយគាត់បញ្ជូនតែ2នាក់អញ្ចឹងក្នុងចំណោមក្មេងដែលគាត់ប្រឡែង14នាក់ហ្នឹងគឺមានការទទួលសំណុកបាទបាននេះថាគាត់ប្រឆាំងបទបញ្ជាគាត់ត្រូវបញ្ជូនទាំងអស់បាទបាទបញ្ជូនទាំង16នាក់ទៅបញ្ជូនមកឲ្យតឡាការលោកដាក់ទោសទណ្ឌទៅតាមអង្គើរបស់គាត់បាទបាទរួមទៅកូនខ្ញុំដែរអញ្ចឹងកូនខ្ញុំក៏ខ្ញុំអត់កាន់ជើងដែរព្រោះគាត់ប្រព្រឹត្តខុសនឹងច្បាប់អញ្ចឹងគាត់ត្រូវទទួលទោសតាមជាក់ស្ដែងទៅតាមទោសរបស់គាត់ទៅតែអ្វីដែលខ្ញុំមិនសុខចិត្តគឺគាត់បញ្ជូនតែ2នាក់បាទ14នាក់គាត់ដោះលែងបាទដោយគាត់បានពុករលួយគឺយកលុយគេបាទយកលុយគេតាមដែលប្រជាជនតាមដែលខ្ញុំបានដឹងព័ត៌មានគឺម្នាក់300បាទធ្នូនឹងការដោះលែងបងបងបាទតែរឿងហ្នឹងគាត់មានពាក់ព័ន្ធលុយកាយខាងណាទេទី1បញ្ហានោះមានពីក្រុមខាងកូនគាត់ហ្នឹងមានអាយុមានក្បត់អញ្ចឹងយើងតសាងក្នុងរួមបញ្ជូនទៅហ្នឹងខាងគាត់ខាងបកបាទខាងចុងហ្នឹងណាបាទហើយខាងទីនោះខាងរោងគ្រូបាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នានៅថ្ងៃទី14ខែមិថុនាឆ្នាំ2024នេះខ្ញុំបាទមានបទសម្ភាសជាលើកទី2ជាមួយបងសេកសលដែលកំពុងតែមានបញ្ហាជាមួយលោកលនចន្ទាដែលមានទូនីតិគឺជាអធិការរងនគរបាលសុខស្អាងទទួលផែនប្រំពន្ធតើនៅថ្ងៃនេះបងមានអ្វីដែលត្រូវបញ្ជាក់បន្ថែមសូមបងរៀបរាប់បាទជាបឋមសូមគោរពសម្ដេចពុកសម្ដេចម៉ែសូមគោរពសម្ដេចបងអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសូមគោរពអាដាមសសុខាឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃសូមគោរពអាដាមអោមយន្តៀងជាប្រធានអង្គភាពប្រចាំអង្គភាពពុកលួយហៅកាត់ថា ACU សូមគោរពអាដាមគុំសុផនអភិបាលខេត្តកណ្ដាលសូមគោរពលោកអាដាមប្រធានតឡាការខេត្តកណ្ដាលសូមគោរពលោកព្រះញ្ញារាជញ្ញារងសូមគោរពលោកចៅក្រមទាំងអស់ជាទីគោរពសូមគោរពលោកអាដាមស្នៃតូឈឿនសុចិត្តស្នងការខេត្តកណ្ដាលសូមគោរពលោកជឿកំហៃអភិបាលសុខស្អាងសូមគោរពដល់ក្រសួងពាក់ព័ន្ធទាំងអស់ជាទីគោរពនិងអរគុណដល់បងប្អូនដែលជាផ្នែកសារព័ត៌មានកម្ពុជាឆ្នះឆ្នះដែលនឹងក្រុមការងារដែលបានផ្តល់ឱកាសឲ្យបងអរគុណបងប្អូនហើយនឹងក្រុមការងារដើម្បីធ្វើការបង្ហាញនៅរឿងរ៉ាវដែលបងបានជាលើកទី2នេះគឺបងបានហើយប្រាប់ជជែកម្ដងហើយជាមួយបងប្អូនកាលពីដំបូងគឺតាក់ទងជាមួយនឹងរឿងរ៉ាវដែលកើតនៅក្នុងសកអាងដែលក្មេងទំនើងគាត់ឈ្លោះគ្នាអញ្ចឹងបងប្អូនណាបាទបាទអញ្ចឹងការដែលគាត់ឈ្លោះគ្នានោះគឺនៅថ្ងៃទី8ខែ6ឆ្នាំ2024បាទបាទនៅក្នុងសកអាងហ្នឹងនៅក្នុងនោះគឺក្មេងទំនើងហ្នឹងបានឈ្លោះគ្នាវាយគ្នាហើយអត់មានរបួសស្នាមអីទេក្រោយមកក៏សមត្ថកិច្ចសកអាងបាទគាត់ចុះទៅចាប់ចុះទៅបង្ក្រាបបាទសរុបទាំងអស់គឺមានចំនួន16នាក់ដែលចាប់បានណាបងបាទបាទ16នាក់ហើយក្រោយមកណាក្រោយមកធ្វើការសមត្ថកិច្ចហ្នឹងគឺធ្វើការដោះលែងដែលលោកលនចន្ទាដែលគាត់ជាអធិការរងនៅផ្នែកព្រំប្រទានស្រុកអាងហ្នឹងគាត់បានធ្វើការដោះលែងចំនួន14នាក់បាទអញ្ចឹងបងណាបាទហើយកសាងសំណុំរឿងដាក់ថាទោសព្រមម្តន់ផ្ញើមកតឡាកាតែ2នាក់ទេបាទក្នុងនោះមានកូនរបស់ខ្ញុំម្នាក់ដែរបាទអញ្ចឹងថ្ងៃនេះខ្ញុំមកមិនធ្វើការ
មិនសុខចិត្តទេចំពោះរឿងនេះបាទដោយសារតែលោកលន់ចន្ទថាហ្នឹងគឺគាត់ធ្វើខុសនៅបទបញ្ជារបស់រដ្ឋាភិបាលដែលរដ្ឋាភិបាលពិសេសសម្ដេចបវរធិបតីហ៊ុនម៉ាណែតហ្នឹងគឺលោកបានដាក់បទបញ្ជាឲ្យថាត្រូវតែបង្ក្រាបក្មេងដំណឹងទូទាំងប្រទេសកុំឲ្យបង្កើតភាពចលាចលក្នុងប្រទេសហើយខ្ញុំក៏គាំទ្រដែរណានៅពេលដែលរដ្ឋាភិបាលលោកធ្វើហ្នឹងគឺចង់ឲ្យស្ថិរភាពនៅក្នុងស្រុកភូមិសង្គមណាឲ្យបានល្អបាទអញ្ចឹងខ្ញុំអត់កាន់ជឿទេកូនរបស់ខ្ញុំក៏បានចូលរួមនៅក្នុងហ្នឹងដែរប៉ុន្តែការដែលគាត់ការរឿងហ្នឹងគឺអត់មានរបួសស្នាមទៅវិញទៅមកទេណាគាត់គាត់មានអាវុធដែរប៉ុន្តែគាត់អត់មានរបួសស្នាមបង្ករបួសស្នាមទេអញ្ចឹងបងណាបាទបាទប៉ុន្តែដល់ទៅពេលលោកលន់ចន្ទថាហ្នឹងគាត់ចាប់បានទាំងអស់គាត់ប្រឡែង14នាក់ហើយគាត់បញ្ជូនតែ2នាក់អញ្ចឹងក្នុងចំណោមក្មេងដែលគាត់ប្រឡែង14នាក់ហ្នឹងគឺមានការទទួលសំណុកបាទបានន័យថាគាត់ប្រឆាំងបទបញ្ជាគាត់ត្រូវបញ្ជូនទាំងអស់បាទបាទបញ្ជូនទាំង16នាក់ទៅបញ្ជូនមកឲ្យតុលាការលោកដាក់ទោសទណ្ឌទៅតាមអង្គើរបស់គាត់បាទបាទរួមទៅកូនខ្ញុំដែរអញ្ចឹងកូនខ្ញុំក៏ខ្ញុំអត់កាន់ជើងដែរព្រោះគាត់ប្រព្រឹត្តខុសនឹងច្បាប់អញ្ចឹងគាត់ត្រូវទទួលទោសតាមជាក់ស្ដែងទៅតាមទោសរបស់គាត់ទៅតែអ្វីដែលខ្ញុំមិនសុខចិត្តគឺគាត់បញ្ជូនតែ2នាក់បាទ14នាក់គាត់ដោះលែងបាទដោយគាត់បានពុករលួយគឺយកលុយគេបាទយកលុយគេតាមដែលប្រជាជនតាមដែលខ្ញុំបានដឹងព័ត៌មានគឺម្នាក់300បាទធ្នូនឹងការដោះលែងបាទអញ្ចឹងខ្ញុំបានប្រាប់ម្ដងហើយតកតនឹងការសន្ទនាទី1ប៉ុន្តែនេះគឺខ្ញុំចង់បង្ហាញថាក្នុងពេលដែលសារព័ត៌មានបងអូនបង្ហោះលើកទី1មានគាត់បានប្រកែកណាអូនបានតកតទៅគាត់ប្រកែកណាគាត់ប្រកែកថាគាត់អត់បានពុករលួយទេបាទបាទហើយគាត់បានធ្វើកម្មវិធីដោះលែងក្មេង14នាក់ហ្នឹងដល់ឲ្យជាពះម៉ែឪណាឲ្យអីទៅទៅឲ្យថតខុសសួរថាហ្នឹងក្មេងទាំងអស់ហ្នឹងគឺត្រូវបញ្ជូនបាទត្រូវបញ្ជូនមកទាំងអស់ប៉ុន្តែហេតុនេះគាត់យកក្មេងតែ14នាក់ទៅធ្វើកម្មវិធីដោះលែងគាត់ទទួលទោសអីពិន័យតិចតួចឲ្យដោះលែងហើយគាត់ថាអត់បានទទួលសំណងបាទប៉ុន្តែនៅពេលដែលព័ត៌មានហ្នឹងចេញទៅមានក្មេងនៅក្នុងហ្នឹងឪពុកម្ដាយក្មេងបងប្អូនក្មេងបានចូលខមមិនថាយកលុយគាត់ហើយយករੂគាត់មកបង្ហោះទៀតបាទក្មេងខ្លះគាត់និយាយត្រង់ហ្មងណាគាត់ថាយកគាត់អស់300បាទម្នាក់300មកគ្រប់គ្នាអញ្ចឹងបាទអញ្ចឹងមានបងប្អូនខ្លះគាត់មិនមែនជាក្មេងផ្ទាល់តែបងប្អូនគាត់បានទៅសេខមមិនក្នុងហ្នឹងអញ្ចឹងគឺជាក់ស្ដែងទោះបីលោកលន់ចន្ទថាគាត់ប្រកែកថាអត់ពុករលួយអត់ដល់តែគាត់បានពុករលួយច្បាស់ណាស់បាទតែប្រឆាំងនឹងបទបញ្ជារបស់រដ្ឋាភិបាលដែលឲ្យបង្ក្រាបធ្វើឲ្យប៉ះពាល់ដល់កងកម្លាំងឈ្មោះកងកម្លាំងទាំងអស់ឈ្មោះស្ថាប័នហើយនឹងកងកម្លាំងទាំងអស់ដែលពួកគាត់ជាមនុស្សស្អាតស្អំបាទគាត់អនុវត្តតាមច្បាប់ប៉ុន្តែដល់តែពេលលោកលន់ចន្ទហាន់គាត់ប្រព្រឹត្តបទល្មើសបែបហ្នឹងគាត់ពុករលួយអញ្ចឹងធ្វើឲ្យប្រជាជនវាយតម្លៃកងកម្លាំងទាំងអស់បាទថាពុករលួយហ្នឹងថាពុករលួយទាំងអស់អញ្ចឹងនេះគឺជារឿងមួយដែរដែលខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនទាំងអស់ដែលកំពុងតែទស្សនាព្រមទាំងថ្នាក់ដឹកនាំទាំងអស់ផងថាលោកលន់ចន្ទថានេះគឺបានប្រព្រឹត្តនៅអំពើពុករលួយហ្នឹងរឿងមួយមួយទៀតគាត់បានព្យាយាមទម្លាក់ទោសកំហុសទៅលើក្មេងដែលឲ្យក្មេងតែ2នាក់ដែលឲ្យទទួលទោសហ្នឹងបាទបាទហើយកសាងក្នុងរឿងបញ្ជូនមកកុហកព្រះរាជអាជ្ញាទៀតបាទបាទកុហកព្រះរាជអាជ្ញាថាមានតែ2នាក់ទេដែលគាត់ចាប់បានបាទក្រៅហ្នឹងគឺគាត់អត់ចាប់បានចាប់ទេបាទបាទអញ្ចឹងនេះគឺជាទោសណាជឿជារឿងមួយដែលមានភាពអយុត្តិធម៌ខ្លាំងណាស់ពីព្រោះចេះបើសិនជាគាត់ចាប់បានហើយបញ្ជូនមកទាំងអស់តឡាការគាត់កាត់ទោសស្មើគ្នាទៅបាទថ
ថាទោះប៉ុណ្ណាតាមជាក់ស្ដែងទៅខ្ញុំកូនខ្ញុំក៏ខ្ញុំមិនកាន់ជើងដែរខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតថាខ្ញុំមិនកាន់ជើងទេពីព្រោះគាត់បានធ្វើរឿងខុសក៏ជាការបំពានមួយដែររបស់វិធានការរបស់រដ្ឋាភិបាលប៉ុន្តែគាត់បានធ្វើអញ្ចឹងគឺគាត់ឆ្លៀតឱកាសយករឿងហ្នឹងយកមកបញ្ជារបស់ថ្នាក់លើហ្នឹងគឺធ្វើអាជីវកម្មហ្មងបាទបាទ100ស៊ីលើហ្នឹងហ្មងឧទាហរណ៍ថាឥឡូវបើម្នាក់300ស្វាគ្រីចុះ14អ្នកម៉ានហើយបាទ3000 4000ហើយអាហ្នឹងក៏ជាបាទឃើញទេនេះគឺជាហេតុផលមួយដែលខ្ញុំមិនសុខចិត្តបាទបាទហើយក្នុងនោះកូនរបស់ខ្ញុំបាទឥឡូវនៅក្នុងពន្ធនាគារបាទបានទទួលរងភាពអយុត្តិធម៌បើសិនជាគាត់មិនធ្វើបែបហ្នឹងទេគាត់បកគលមកទាំងអស់គ្នាខ្ញុំអត់តវ៉ាទេអត់មានរឿងនឹងកើតឡើងទេបាទនឹងអញ្ចឹងបងប្អូនណាបាទអញ្ចឹងមួយទៀតដែលគាត់ជាអ្នកចេះច្បាប់គាត់បាយជាកុហកណាទៅធ្វើរបាយការណ៍កុហកប៉លីសអញ្ញាព្រោះរឿងនេះគឺខ្ញុំបានដឹងដោយសារខ្ញុំបានទៅជួបលោកប៉លីសអញ្ញាផ្ទាល់ណាបាទលោកប៉លីសអញ្ញាគាត់ប្រាប់ខ្ញុំថាក្នុងរបាយការណ៍នេះមានតែ2អ្នកទេពីព្រោះខ្ញុំបានខ្ញុំមានវីដេអូបញ្ជាក់ថាក្មេងនេះគាត់វាយគ្នាតង្វងនេះជាង10អ្នកមែនណាបាទហើយចាប់បានជាង10អ្នកមែនអញ្ចឹងលោកប៉លីសអញ្ញាថាក្នុងរបាយការណ៍គេបញ្ជូនឲ្យខ្ញុំតែ2អ្នកទេហេតុអីលោកថាជាង10អ្នកបាទបាទខ្ញុំថាមិនមែនទេក្មេងតែចាប់បាន16អ្នកឥឡូវបើលោកមិនជឿលោកមើលវីដេអូទី1វីដេអូដែលគាត់បាយគ្នាបាទខ្ញុំបង្ហាញជូនគាត់មើលទី2វីដេអូដែលលោកលន់ចន្ទហានក្រុមការងារគាត់ធ្វើហៅក្មេងនឹងឪពុកម្ដាយក្មេងមកធ្វើការសំទោសបាទបាទគឺសកម្មភាពហ្នឹងក្មេងទាំងអស់ដែលនឹងធ្វើភាពបាយគ្នាហ្នឹងហើយនឹងការសំទោសតែមួយបាទបាទនឹងបញ្ជាក់ច្បាស់ថាគាត់កុហកបរិញ្ញាគាត់ធ្វើខុសអំពីច្បាប់បាទតែគាត់ជាអ្នកចេះច្បាស់មិនគាត់ធ្វើខុសជាទីបញ្ចប់នេះគឺខ្ញុំសូមសនំពទៅដល់ថ្នាក់ដឹកនាំបាទមានសម្ដេចអមរថាបដីហ៊ុនម៉ាណែតដែលជានាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាអាយដមសសុខាឧបនាយករដ្ឋមន្ត្រីក្រសួងហាផ្ទៃអាយដមអោមជាទៀងដែលជាប្រធានអង្គភាពប្រចាំពលលួយព្រមទាំងអាយដមប្រធានតឡាការសូមជួយផ្ដល់នៅយុត្តិធម៌ទៅដល់ម៉េងដែលជាប់ពន្ធនាគារពីអ្នកនេះផងហើយនឹងចុះស្រាវជ្រាវចុះស្រាវជ្រាវនៅអង្គើពុករួយរបស់លោកអធិការរងលន់ចន្ទថានេះឲ្យឃើញជាក់ស្ដែងហើយនឹងដាក់នៅទោសទៅតាមច្បាប់កុំឲ្យមានការលើកលែងអសោះដើម្បីកុំឲ្យខូចនៅកេរ្តិ៍ឈ្មោះដ៏ល្អរបស់អង្គភាពផ្សេងផ្សេងនគរបាលទូទាំងប្រទេសអញ្ចឹងនេះជាសំណពរទី1របស់ខ្ញុំសំណពរទី2ខ្ញុំសូមជំរាបដល់បងប្អូនប្រជាជនទូទាំងប្រទេសដោយពេលនេះថ្នាក់ដឹកនាំនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាយើងពិសេសអាយដមហ៊ុនម៉ាណែតដែលលោកបានផ្ដល់ឱកាសឲ្យបងប្អូនហ៊ានបង្ហាញនូវភាពក្លាហានហ៊ានប្រឈមណានៅអំពើអយុត្តិធម៌រឿងរ៉ាវដែលអយុត្តិធម៌នៅក្នុងសង្គមនេះដែលបងប្អូនបានជួបណាក្រុមគ្រួសារបងប្អូនគឺត្រូវតែហ៊ានប្រឈមជាមួយនឹងបញ្ហាទាំងអស់ហ្នឹងបើយើងរកឃើញថាវាមានភាពអយុត្តិធម៌ហើយយើងត្រូវតែហ៊ាននិយាយតែជាក់ស្ដែងបងប្អូនមួយចំនួននៅក្នុងស្រុកស្អាងដែលគាត់បាទមានរឿងអយុត្តិធម៌ច្រើនចំពោះបញ្ហាដែលកើតកំពុងតែកើតមាននៅក្នុងស្រុកស្អាងយើងនេះសូមបងប្អូនហ៊ានណាកុំខ្លាចបើបងប្អូនខ្លាចរឿងអំពើពុករលួយហើយនឹងអំពើអាក្រក់នោះវានឹងកើតទៀតនៅលើកូននិងចៅរបស់បងប្អូនជាម្ខាងតែបើយើងមកតស៊ូណាជំនះឲ្យតែយើងត្រូវខ្លាចតែយើងខុសទេបើសិនជាយើងខុសយើងត្រូវទទួលខុសតែបើយើងមិនខុសទេយើងត្រូវតែតតាមពីព្រោះនេះជាឱកាសណាដែលថ្នាក់ដឹកនាំគ្រប់ស្ថាប័នដែលលោកខំផងផែនជួយដូចខ្ញុំមកនេះក៏ខ្ញុំសូមអរគុណលោកប្រធានតឡាការនៅខាងខេត្តកណ្ដាលនេះបាទលោកយកចិត្តទុកដាក់បានចាត់ចែងនៅក្រុមការងាររបស់លោកក៏ហៅចូលមកបំភ្លឺផ្សេងៗគឺខ្ញុំសូមអរគុណមែនហើយ
អឺលោកបានផ្ដល់នៅឱកាសឲ្យខ្ញុំច្រើនក្នុងការបង្ហាញណាមិនមែនមកលោកយើងយល់ថាគេមកសំឡុតបង្ហាញនេះគឺអត់ទេលោកបានផ្ដល់ឱកាសដើម្បីឲ្យយើងហ៊ាននិយាយនៅការពិតបើសិនជាបងប្អូនមិនព្រមមិនខ្វះហានណាមិនហ៊ាននិយាយការពិតទេរឿងអយុត្តិធម៌នឹងកើតលើក្នុងគ្រួសារបងប្អូនជាមិនខានទេថ្ងៃនេះខ្ញុំអាចប្រយុទ្ធប្រកាសពីបងប្អូនបងប្អូនត្រូវចាំប៉ុន្តែបងប្អូនខំប្រឹងប្រែងក្នុងការដោះក្នុងការនិយាយរឿងបញ្ហារបស់យើងក្នុងស្រុកក្នុងភូមិយើងប្រកាសជាស្រុកភូមិដែលមានសុខសន្តិភាពសុខភាពណាយើងអត់ភ័យមានក្មេងទំនើងអត់ភ័យមានក្មេងជក់ថ្នាំហាត់កាយឬក៏លួចទ្រព្យសម្បត្តិចោរកម្មអីផ្សេងៗនៅក្នុងស្រុកភូមិយើងទេឲ្យតែបងប្អូនហ៊ានធ្វើនៅមានភាពខ្លាំងក្នុងការនិយាយក្នុងការជជែកតវ៉ាជាមួយនឹងគឺប្រឆាំងជាមួយនឹងអំពើអាក្រក់បងប្អូននឹងទទួលនៅបានលទ្ធផលល្អអញ្ចឹងនេះជាសំណងពររបស់ខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាមានភាពខ្លាហាននៅក្នុងការតវ៉ារឿងអយុត្តិធម៌ដែលពួកឯងបានជួបនឹងកុំខ្លាចណាជាក់ស្ដែងរួមខ្ញុំក៏ខ្ញុំមាននៅរឿងជួបនៅរឿងអយុត្តិធម៌ដែរក៏មិនតែខ្ញុំមិនខ្លាចទេពីព្រោះបើយើងនៅតែបណ្ដោយរឿងឲ្យរឿងអាក្រក់ណារឿងភាពពុករលួយណាស៊ីសំណុកសូបប៉ាន់ណាដូចជារឿងនេះដូចជារឿងអយុត្តិធម៌ខ្លាំងណាចាប់បានមិនប្រងដោះស្រាយដោយសន្តិវិធីអនុវត្តតាមច្បាប់របស់រាជរដ្ឋាភិបាលគឺប្រឆាំងផ្ទុយនឹងអស់យកមកធ្វើអាជីវកម្មណារស៊ីណាហើយមិនតែប៉ុណ្ណោះព្យាយាមទម្លាក់ទោសកំហុសទៅលើក្មេងដែលទោសគាត់តែទួចសោះដាក់ទោសធ្ងន់ក្មេងផ្សេងរួចខ្លួនតែបងប្អូនពិចារណាមើលទៅនេះខ្ញុំសូមផ្ដាំបើសិនជាកូននឹងជាកូនរបស់បងប្អូនវិញណាមិនមែនជាកូនខ្ញុំតើបងប្អូនជឿចាំអត់ណាបើកូនបងប្អូនត្រូវគេដាក់ទោសណាហើយអ្នកផ្សេងរួចខ្លួនបងប្អូនជឿចាំអត់ហើយបើសិនជាបងប្អូននៅតែមិនព្រមមានធៀបប្រហែលក្នុងការបង្ហាញផងតើបើយើងដឹងថាមនុស្សក៏ហើយយើងនឹងការពេលទៀតនោះថ្ងៃណាមួយបងប្អូននឹងជួបហើយជួបដល់ខ្លួនឯងណារឿងនឹងប្រកាសជួបនៅលើគ្រួសារបងប្អូនហើយនេះគឺរឿងពិតណាអញ្ចឹងសូមបងប្អូនត្រូវមានភាពក្លាហានក្នុងការតទល់ជាមួយនឹងមនុស្សអាក្រក់អំពើអាក្រក់យើងនឹងបានរឿងយើងនឹងបានភាពស្អាតស្អំសម្រាប់គ្រួសារយើងសម្រាប់សង្គមជាតិយើងពិសេសសុខភូមិយើងគឺប្រកាសជាមានសុខសន្តិភាពសុខភាពបានជាទីបញ្ចប់ខ្ញុំសូមអរគុណចំពោះថ្នាក់ដឹកនាំទាំងអស់ដែលខ្ញុំមានទំនុកចិត្តខ្ញុំគោរពខ្ញុំស្រឡាញ់ណាខ្ញុំមានទំនុកចិត្តណាថ្នាក់ដឹកនាំដែលលោកបានខំប្រឹងប្រែងជួយខ្ញុំពេលដែលខ្ញុំមកជជែកតវ៉ារឿងក្តីនេះលោកបានផ្ដល់នូវភាពយុត្តិធម៌ហើយខ្ញុំសូមសរសើរនៅទឹកចិត្តរបស់លោកដែលលោកស្រឡាញ់នូវភាពយុត្តិធម៌ដូចខ្ញុំដែរខ្ញុំមិនប្រកាន់ថាមកនេះដើម្បីការពារកូនខ្លួនឯងទេអត់ទេបើគាត់ខុសខ្ញុំឲ្យច្បាប់ដាក់ទោសតាមអ្វីដែលគាត់ធ្វើតាមអំពើតាមសកម្មភាពជាក់ស្ដែងដែលច្បាប់កំណត់ប៉ុន្តែសូមឲ្យកុំឲ្យមានអំពើពុករលួយដែលបើសិនជាមានអំពើពុករលួយបែបនេះសង្គមយើងប្រកាសជាជួបនៅបញ្ហាច្បាប់ច្បាប់ច្រើនណាស់នេះអ្វីដែលខ្ញុំបានមើលឃើញអញ្ចឹងខ្ញុំសូមអរគុណហើយសូមជូនពរលោកទាំងអស់សូមឲ្យមានសុខភាពល្អគ្រប់គ្នាសូមអរគុណពាក់ព័ន្ធបញ្ហានេះអង្គភាពសារព័ត៌មានរបស់យើងបានទូរស័ព្ទទៅសម្ភាសលោកឡនចន្ទាដែលជាអធិការរងនគរបាលសុខស្អាងទទួលផែនព្រមតនដោយលោកបានធ្វើការបដិសេធថាលោកមិនបានយកលុយពីបងប្អូនប្រជាពលរដ្ឋជាធនធាននៃការដោះលែងនោះទេដែលឡែកសម្រាប់បញ្ហានៃការកសាងសំណុំរឿងជនសង្ស័យពីអ្នកនេះគឺដោយសារតែមានបទល្មើសនិងបានសុំកោការត្រឹមត្រូវឯកភាពពីខាងព្រះរាជអាជ្ញារួចរាល់ហើយសូមស្ដាប់ការលើកឡើងរបស់លោកឡនចន្ទាដូចតទៅចា៎បងកុសលណា
ហើយថាកូនគាត់ដែលត្រូវបានចាប់ញ៉ាំមុនហ្នឹងហើយឥឡូវគាត់ប្រាប់ថាគាត់កូនគាត់ជាប់ពន្ធនាគារហើយអញ្ចឹងណាបាទហ្នឹងហើយឥឡូវនេះគាត់បានមកផ្ដល់ប័ណ្ណសម្ភារជាមួយខ្ញុំហើយគាត់និយាយរឿងរ៉ាវច្រើនប៉ុន្តែចំណុចសំខាន់គាត់និយាយចំចំថាបងជាអធិការរងហើយមានការយកលុយយកកាក់ក្មេងៗ4 10នាក់ហ្នឹងជាការដោះលែងហើយ2នាក់ទៀតអត់ព្រមសម្រងសម្រួលទេឥឡូវដល់ថ្នាក់កូនគាត់ជាប់គុកដល់ពេលអញ្ចឹងឥឡូវគាត់អត់ព្រមទេគាត់ធ្វើសម្ភារហើយគាត់ថានឹងប្រឹងទៅខាងលើអញ្ចឹងបងសូមសូមបោះសម្ភារបងតិចដើម្បីបងឆ្លើយតបបញ្ហាហ្នឹងបងបងប្រាក់តែតែរឿងហ្នឹងអត់មានពាក់ព័ន្ធលុយកាក់ខាងណាទេទី1បញ្ហាហ្នឹងមានទីក្រុមក្រុមខាងកូនគាត់ហ្នឹងមានអាយុមានក៏បាត់អញ្ចឹងយើងតសាងសំណងបញ្ជូនទៅអាហ្នឹងខាងគាត់ខាងបតបាទខាងចុងមិនដឹងណាបាទហើយខាងទីនោះខាងរងគ្រោះអញ្ចឹងរងគ្រោះហ្នឹងប្រមាណអ្នកហ្នឹងគឺយើងអនុវត្តនីតិវិធីនេះមកល្មើសមិនដំណឹងបាទចឹងមានប្រមាណអ្នកឯងតែដាក់ពាក្យមិនដឹងដោយសារវាទិញកាពីបាទចឹងវាចង់មិនដឹងនៅក្នុងក្នុងរឿងហ្នឹងបាទហើយតែនីតិវិធីនេះយើងធ្វើខ្ញុំគួរការច្បាស់លាស់បាទមួយទៀតតលាក់បាត់ល្មើសមកវិញក៏ឯកឧត្តមព្រះញ្ញាក៏គាត់តលាក់ដែរតលាក់អត់ឲ្យចោលពីបាត់រឹងសាទេដោយសារមូលហេតុជនរងគ្រោះអត់មានរបបឆ្នាំបាទដល់ហើយហើយមួយទៀតរឿងគាត់ខំខ្ញុំគាត់ថាខ្ញុំបោកគាត់លើកធូលគាត់លើកទីមួយគួយគាត់ដែលខាងថាចេតនាកាលគប់នៅទូរស័ព្ទនៅអាការៈពោះនោះបាទហើយខ្ញុំទៅទៅប្រាប់គាត់ថាខ្ញុំក្មួយចេះតែក្មួយខ្លួនឯងមែនឲ្យចូលខ្លួនមកដោះស្រាយបំភ្លឺគេដោះស្រាយដល់អញ្ចឹងដល់ខ្ញុំធ្វើតាមបញ្ជាដែរខាងលើគេថាឲ្យខាងមកឲ្យបានបាទខ្ញុំក៏ទៅហៅដល់ផ្ទះទៅអត់ជួយឲ្យម៉ែឲ្យវាមកយកនាំកូនមកដល់នាំកូនមកខាងលើគេមានគេថាគេមានបញ្ចប់ហើយគេអនុវត្តទៅទីទៅជាប់ទៅគាត់ខាងខ្ញុំរឿងនឹងមួយបាទហើយរឿងក្រោយនេះគាត់ខំខ្ញុំខ្លាំងមែនទែនគាត់ថាខ្ញុំផ្ទះចិត្តគ្នាអត់ប្រាប់គាត់ទេចាប់កូនគាត់បាទបាទហើយខ្ញុំបើនិយាយពិតខ្ញុំមិនដែលឃើញមិនដែលឆ្លងកូនគាត់ហើយក៏មិនដែលទេអត់ដឹងថាគាត់មានកូនតបធំប៉ុណ្ណឹងហើយនិយាយអស់ហើយដល់អញ្ចឹងគាត់ខំខ្ញុំមកតឹងមកខាងណាចាំមិនក៏កូនទេអត់ចាប់ចាប់តែកូនគាត់ហើយនឹងណាមួយបើកដល់ហ្នឹងហ្នឹងហើយគាត់ប្រាប់ខ្ញុំអញ្ចឹងបាទអញ្ចឹងចាប់បើមិនក៏កូនទេអាផ្សេងផ្សេងដែលនៅក្រុមជាមួយកូនគាត់ហ្នឹងវារត់ចឹងមានសាវតានេះនៅដាក់ក្នុងក្នុងរឿងទៅហើយនៅទីទីខាងក្រុមកូនគាត់បាទអ្នកលេងកាពីមានវីដេអូមានអីតាបាទមានវីដេអូកូនគាត់ដកអញ្ញូអី